ជីវិតអ្នកផ្សារជីវិតអ្នកក្រុងលងក្នុងចំណងប្រឹងប្រែងចិត្តចង់ធ្វើការរកស៊ីប្រឹងបង្អួតខ្លួនតាមតួនាទីកម្មករសែងលីក៏អ្នកក្រុងដែរជនកសិករលំអជនបទពុះពៀននៅហត់ធ្វើចំការស្រែធ្វើបន់ឲ្យទៀនមានសិលផងដែរផុតរដូវស្រែទៅវត្តនឹងគេជីវិតអ្នកផ្សារហឺហាវីវក់ខ្វល់ខ្វាយទិញលក់គ្មានពេលទំនេរបន់ទៀនមានខ្លះតែសិលគ្មានទេត្បិតចង់កោគេពោលពាក្យពំពិតរឿងរ៉ាវមនុស្សសត្វវិបត្តិអ៊ូលអាប់កើតហើយតែងស្លាប់ជាច្បាប់ជីវិតត្រូវកុំប្រមាថក៏បីរិះគិតយកសិលជាមិត្តនោះពិតប្រសាអ្នកក្រុងក៏ស្លាប់អ្នកស្រែក៏ស្លាប់ត្រូវតែប្រញាប់ឆាប់រកផ្លូវដើរប្រយ័ត្នមាសប្រាក់តាក់បញ្ជាប្រាវាវាយបណ្ដាសរសើរចំណេញ។